ពួកគេទាំងគ្រួសារខ្ញុំក៏គាត់មិនសង្ឃឹមថាបានអើយអើយថ្នាំនឹងជួយបានដែរពីព្រោះឲ្យក្មេងនឹងវាខ្វិនតាំងពីអើយថាថាប់ថាប់ពីក្មេងពេកតាំងពីមួយខួបមកឥឡូវនឹងវាបានអាយុ20ឆ្នាំហើយហើយឥឡូវអើយវាបានឡើងចូលមិនមិនមិនថ្នាំនឹងមានឥទ្ធិពលខ្លាំងណាហើយវាខ្វិនហ្នឹងមិនមែនធម្មតាទេណាគឺវានៅលើអាទិពិការហ្នឹងគឺជើងវាកាច់ទៅក្រោយបានន័យថាជង្គង់ហុចមកមុខជើងកាច់ទៅក្រោយគ្រាន់តែអស់មួយដបជើងវាលេងកាច់ទៅអង្គុយលើជើងហើយនិយាយរួមលេងអង្គុយលើជើងហើយហើយជើងវាតម្លាក់ចុះដល់ដីហើយអាចច្រត់រៀបមួយដីបានហើយដៃវាពីមុនកញ្ញងក៏ឥឡូវលេត្រង់ដែរប៉ុន្តែគាត់ថាវាមិនទាន់ស្រួលណាត្រង់ពេលពេលវាទាញមកខញ៉ាំខ្ញើខ្លះខ្លះចឹងវាមិនទាន់បាន100%ទេខ្ញុំអរគុណឆ្នាំហ្នឹងណាហើយបងប្អូនណាដែលមិនហ៊ានសាកល្បងសាកល្បងដូចខ្ញុំទៅអើយបានផលណាខ្ញុំអូខ្ញុំមិននឹកស្មានថាកូននឹងខ្វិនជើងអង្គុយលើជើងកាច់ជង្គង់ទៅមុខហើយហើយឡើងឈរបានណានិយាយពីអស់ចាអស់ទៅហើយអស់ចាខ្លាំងមែនតើខ្ញុំនឹងរៀបចំឲ្យឲ្យវារៀបចំកន្លែងឲ្យកូននឹងច្រត់គៀនក្លៀកគៀបក្លៀកឡើងឈរដើរតែជាដបទី2ហ្នឹងអាចដើរបានហើយមើលទៅទៅថែទៅថាគៀបសងខាងដូចពេទ្យឲ្យគៀកសងខាងរៀនដើរអញ្ចឹងណាថ្នាំជួយឲ្យប៉ុន្តែបើខ្លួនឯងមិនជួយអត់ប្រឹងក៏មិនងាយបានផលដែរទំអស់មួយទេបងទំអស់មួយងាកហ្នឹងវាថាងាកហ្នឹងប្រហើយចឹងស្អែកចូលដបទី2ហើយខ្ញុំទិញថែម4ដបទៀតហើយគេថែមឲ្យមួយដបចឹងវេលាថ្ងៃក្រោយនេះ5ដបហ៎បង5ដបប៉ុន្តែខ្ញុំផឹកចាប់5ផឹកម្ដងហើយពួកខ្ញុំវាស្វិតកពួនជើងហើយវាចិត្តតែឈឺសាច់ដុំដែរចឹងហើយតសៃយើងក៏ធ្លាប់ឈឺដែរចឹងយើងផឹកម្ដងទៅចឹងខ្ញុំយកឲ្យវា4ដបចឹងណាបង4ដបទៀតប្រហែលជារយហើយហើយស្អែកហ្នឹងអើយខ្ញុំឲ្យឲ្យវាហ្នឹងអើយវាយគ្នាធ្វើម៉េចឲ្យវាកាន់គៀកក្លៀកពីរបានសងខាងណាបងឲ្យវាឈរគៀកក្លៀកពីរហើយឲ្យវាចាប់ផ្ដើមច្រត់ជើងដើរតិចតិចចឹងទៅពឹងលើអាក្លៀកហ្នឹងប្រាប់ឲ្យវានិយាយមួយឲ្យវាមុនហ្នឹងហើយអើយសង្ឃឹមហើយណាបងណាទៅអស់មួយដបហើយជើងកាច់បាទទៅដូចហើយវាមានកម្មពៀមួយសัตว์ណាដូចថាអើយធ្លាប់មានកម្មពៀមួយសัตว์មិនកាច់ជើងមកក្រោយកុំឲ្យវាងាប់ហើយទុកវាសัตว์ហ្នឹងឲ្យរកកុំឲ្យវាងាប់សัตว์ហ្នឹងទុកសាច់ឲ្យល្អបែបវាធ្លាប់កម្មពៀធ្លាប់កាច់ជើងអូនេះជាសម្លេងខ្ញុំដែលខ្ញុំផ្ញើទៅមិត្តភក្តិខ្ញុំណាដើម្បីអើយឲ្យគាត់បានយល់ដែរខ្ញុំអាចឲ្យសម្លេងខ្ញុំហ្នឹងអើយទៅអូនបានអូនចង់យកទៅធ្វើអីធ្វើទៅគាត់នេះជាការពិតណាអូនខ្ញុំសប្បាយចិត្តណាស់សប្បាយចិត្តមែនតើគាត់ណាខ្ញុំចាប់ផ្ដើមឲ្យវាវានៅខេត្តវានៅខេត្តតាកែវខ្ញុំក៏នៅខេត្តតាកែវដែរតែសម័យខ្ញុំនៅច្បារអំពៅហើយអើយខ្ញុំតាមដានគេរហូតឥឡូវបានប៉ុណ្ណេះខ្ញុំអនោះអអសឹងមែនតើហ្មងព្រោះបានជួយវាឲ្យវាពីលុតជង្គង់នៅលើផ្ទះឡើងឈរប៉ុណ្ណេះនេះតែបានម្ដងហើយខ្ញុំផ្ញើទៅពីរដងចឹងនៅសល់ម្ដងទៀតហើយខ្ញុំបញ្ជូនទៅ4ដងទៀតដូច្នេះអត់អីទេប្រហែលជាអាចដើររួចកូនហ្នឹង។